សួស្តីអ្នកគ្នាជួបខ្ញុំបាទមកទៀតហើយ PinwEll អូខេនៅក្នុងវីដេអូហ្នឹងខ្ញុំនឹងបង្ហាញអ្នកគ្នាពីរបៀបរកលុយជាមួយនឹង website មួយដែល website ហ្នឹងគឺវាមាននៅក្នុង Telegram ហើយស្រាប់អ្នកដែលមាន Telegram ស្រាប់គឺវាមានភាពងាយស្រួលទេក្នុងការលេងជាមួយវាហើយស្រាប់អ្នកដែលមកថ្មីដែលមិនទាន់មាន Telegram ហ្នឹងឬក៏អ្នកដែលអត់ទាន់មាន Telegram ហ្នឹងគឺអ្នកគ្នាអាចចូលមកកាន់ Play Store នេះចូលមកកាន់ Play Store មកចូលមកកាន់ Play Store មកគឺអ្នកគ្នាត្រូវការ search ខាងលើមក search ពាក្យថា Telegramអូខេសុយពេលថា Telegram មកនេះដូចខាងលើនេះគឺនឹងត្រូវការចុចពាក្យថា Telegram ហ្នឹងមកទៅមកគឺអ្នកគ្នាដោនឡូតមកអូខេហើយសម្រាប់អ្នកដែលមាន Telegram ហ្នឹងហើយគឺអ្នកគ្នាចាំមើលបន្តិចទៀតខ្ញុំនឹងបង្ហាញអ្នកគ្នាគឺត្រូវការដោនឡូត Telegram ហ្នឹងមកដល់ពេលដែលអ្នកគ្នាដោនឡូត Telegram ហ្នឹងហើយគឺអ្នកគ្នាត្រូវការដំឡើងកម្មវិធី Telegram ហ្នឹងសិនមកគឺត្រូវការចុះឈ្មោះលេងឲ្យកើតគណនី Telegram ហ្នឹងសិនមកដល់ពេលដែលអ្នកគ្នាបង្កើតគណនី Telegram ហ្នឹងហើយគឺអ្នកគ្នាអាចចូលបកកាន channel របស់ខ្ញុំវិញមកអូខេហើយសម្រាប់ link ហ្នឹងគឺខ្ញុំនឹងដាក់មួយនៅខាងក្រោមនៅខាងក្រោម description របស់ខ្ញុំនេះគឺអ្នកអាចចុចចូលមកខ្ញុំដាក់តំណ link មួយដើម្បីអ្នកចុចចូលមកកាន website ហ្នឹងហើយសម្រាប់ការលេងជាមួយនឹង website ហ្នឹងគឺមានភាពងាយស្រួលទេហើយសម្រាប់ការលេងជាមួយវាគឺយើងអាចដកលុយបានតាមរយៈគណនី PayPal ហើយសម្រាប់អ្នកដែលមកថ្មីដែលមិនទាន់គណនី PayPal គឺអ្នកអាចចូលមកកាន account ឆ្នាំ YouTube របស់ខ្ញុំគឺអ្នកគ្នាចូលមកហើយអ្នកគ្នានឹងមើលគឺខ្ញុំមានរបៀបបង្ហាញពីរបៀបបង្កើតគណនី PayPal ហើយសម្រាប់អ្នកដែលចង់រកលុយបុកកែមឬក៏ចង់រកលុយយកមកចាយគឺអ្នកគ្នាអាចមើលវីដេអូនឹងបានគឺ website ហ្នឹងគឺខ្ញុំនឹងដាក់ link មួយនៅខាងក្រោមអូខេដល់ពេលដែលអ្នកគ្នាបង្កើត Telegram ហើយគឺអ្នកគ្នាអាចចុចចូលកន្លែង link ហ្នឹងដល់ពេលដែលអ្នកគ្នាចុចចូលកន្លែង link ហ្នឹងទៅវានឹងចូលទៅកាន់កម្មវិធី Telegram អូខេខ្ញុំសូមបង្ហាញគឺអ្នកនេះត្រូវការចុចចូលកន្លែង link Telegram ហ្នឹងមកអូខេដោយសារតែខ្ញុំមាន Telegram ហើយអូខេខ្ញុំសូមបង្ហាញតិចគឺខ្ញុំចូលមកកាន់ Telegram ហើយខ្ញុំចូលមកកាន់កន្លែងនេះដល់ពេលដែលគេចុច link នៅខាងក្រោម Telegram របស់ខ្ញុំមិញហ្នឹងគឺវានឹងចេញជាទម្រង់ web នេះចុចដល់ពេលដែលគេមាន Telegram ហើយវានឹងចូលជាទម្រង់ web នេះគឺអ្នកនេះអាចមើលបាននេះនៅក្នុងកន្លែងហ្នឹងគឺយើងអាចដកលុយបានតាមរយៈគណនី PayPal ហើយស្រាប់គណនី PayPal ហ្នឹងគឺចំនួន25ដុល្លារតែយើងអាចដកបានហើយសម្រាប់ការណែនាំមិត្តភ័ក្តិក្នុងម្នាក់គឺយើងទទួលបានរហូតដល់1ដុល្លារកន្លះហើយវាមានច្រើនទៀតនេះគឺវាមាននេះកន្លែងនេះ Claim PayPal Bonus Everyday 24ម៉ោងហ្នឹងហើយសម្រាប់ការលេងជាមួយវាគឺមានភាពងាយស្រួលតែអ្នកគ្នាគឺយើងត្រូវតែណែនាំមិត្តភ័ក្តិម្នាក់ក្នុងការណែនាំមិត្តភ័ក្តិម្នាក់ហ្នឹងគឺយើងទទួលបានរហូតដល់1ដុល្លារ1ដុល្លារ50សេនហើយម្យ៉ាងទៀតគឺយើងអាច claim bonus រៀងរាល់មួយថ្ងៃម្ដងឬក៏24ម៉ោងម្ដងហ្នឹងហើយសម្រាប់ការណែនាំមិត្តភ័ក្តិវិញការណែនាំមិត្តភ័ក្តិវិញគឺវាអត់មានដែនកំណត់ទេខែណាពេលដែលអ្នកចុចហើយគឺអ្នកត្រូវការចុចពាក្យថាកាសស្ដានមកដល់ពេលដែលអ្នកចុចទៅខាងក្រុម link នៅក្នុងខាងក្រុម link នៅវីដេអូរបស់ខ្ញុំហើយគឺអ្នកចុចពាក្យថាកាសស្ដានហ្នឹងមកដល់ពេលដែលអ្នកចុចពាក្យថាកាសស្ដានហ្នឹងមកវានឹងចេញជាទម្រង់បែបនេះអរេដល់ពេលដែលគេចុចពីតកែស្តាមមកវានឹងមានកន្លែងច្រើនទៀតដោយសារតែនេះគឺខ្ញុំបានចុចលេងជាមួយវារួចម្ដងហើយគឺវាចេញបែបនេះអូខេដល់ពេលនឹងលេងជាមួយវាបានគឺអ្នកអាចមើលបាននេះកន្លែងនេះគឺមានពាក្យថាបាឡែនគឺគេចុចពាក្យថាបាឡែនហ្នឹងមកដល់ពេលដែលគេចុចពាក្យបាឡែនមកវានឹងបង្ហាញចំនួនទឹកលុយដែលអ្នកគ្នាមានហើយនឹងចំនួនអ្នកដែលយើងបានណែនាំមកដូចជាណែនាំមិត្តភ័ក្តិនឹងគឺខ្ញុំបានណែនាំបាន2នាក់ហើយសម្រាប់ការណែនាំម្នាក់គឺយើងទៅបាន1ដុល្លារកន្លះហើយខ្ញុំណែនាំបាន2នាក់ហើយនៅក្នុងបាឡាននឹងគឺវាខ្ញុំបានរហូតដល់4ដុល្លារអូខេគឺវាមានភាពងាយស្រួលមែនទែនក្នុងការណែនាំមិត្តភ័ក្តិគឺយើងត្រូវណែនាំមិត្តភ័ក្តិមកយើងដើម្បីណែនាំមិត្តភ័ក្តិបានគឺអ្នកអាចចុចចូលកន្លែងនេះដើម្បីរូបមនុស្សហ្នឹងគឺចុចចូលកន្លែងហ្នឹងមកដល់ពេលដែលគេចុចចូលកន្លែងហ្នឹងមកបន្ទាប់មកគឺវាមានតម្រងហើយនេះវាបង្ហាញចំនួនលុយដែលអ្នកគ្នាដែលអ្នកគ្នាត្រូវការណែនាំមិត្តភ័ក្តិមកអូខេហើយវាបង្ហាញចំនួនមិត្តភ័ក្តិដែលអ្នកគ្នាបានណែនាំហើយម្យ៉ាងទៀតដើម្បីនឹងណែនាំមិត្តភ័ក្តិបានគឺអ្នកត្រូវការចុចចូលកន្លែងនេះចុចចូលកន្លែង link ហ្នឹងមកដើម្បីចូលទៅណែនាំមិត្តភ័ក្តិគឺយើងចុច copy មកឧទាហរណ៍ខ្ញុំចុចលើ link ហ្នឹងមកបន្ទាប់មកអូខេខ្ញុំសូមចុចលើ link ហ្នឹងអសាលីនឹងគឺចលីរបស់ខ្ញុំគឺនេះត្រូវការចុចស្កតពីលើវាណាគឺយើងចុចស្កតពីលើវាមកទៅមកគឺនេះចុចពីតែ copy នេះខាងក្រោមនេះ
ចុចពីតែ copy ហ្នឹងមកបន្តមកគឺអ្នកអាចយក link ហ្នឹងទៅណែនាំមិត្តភ័ក្តិរបស់អ្នកគ្នាតាមរយៈ Messenger តាមរយៈ Facebook ឬក៏តាមរយៈកម្មវិធីផ្សេងផ្សេងដែលយើងអាចណែនាំមិត្តភ័ក្តិបានហើយមួយទៀតគឺកន្លែងនេះគឺចុចពីតែ withdraw ហ្នឹងមកកន្លែងហ្នឹងគឺជាកន្លែងមួយដែលយើងអាចដាក់ដើម្បីដាក់លុយបាននេះគឺវាបង្ហាញអ្នកគ្នាហើយដោយសារតែខ្ញុំអត់ទៅមានលុយគ្រប់គឺវាចេញបែបនេះនេះគឺខ្ញុំមានគឺចំនួន25ដុល្លារតែវាអាចដកចេញពីកម្មវិធីនឹងបានពី website នឹងបានអូខេហើយម្យ៉ាងទៀតគឺអ្នកគ្នាអាចចុចចូលកន្លែងនេះពេលថា bonus មកចុចចូលកន្លែង bonus ហ្នឹងមកបន្តមកគឺវានឹងចាញ់ជាទ្រង់បែបនេះមួយទៀតខែដោយសារតែខ្ញុំបានប្រមូលហើយនេះដោយសារតែខ្ញុំបានលេងជាមួយវាហើយសម្រាប់អ្នកដើមថ្មីគឺវាមានចាញ់ពីថា collect អូខេខែហើយម្យ៉ាងទៀតគឺអ្នកអាចចុចមើលកន្លែងពាក្យថាកន្លែងពាក្យថាបើហ្នឹងចុចចូលកន្លែងពាក្យថាបើហ្នឹងមកគឺវានឹងបង្ហាញអ្នកគ្នាហើយពីកម្មវិធីហ្នឹងឬក៏ website ហ្នឹងអ្នកគ្នាអាចមើលបានគឺកន្លែងនេះគឺយើងណែនាំមិត្តភ័ក្តិគឺអត់មានដែនកំណត់ទេហើយសម្រាប់ការណែនាំមិត្តភ័ក្តិគឺយើងបាន1ដុល្លារកន្លះនឹងអាចហើយគឺយើងអាចខ្លាម bonus គឺយើងអាចចូលមើលរយៈ24ម៉ោងម្ដងហើយសម្រាប់ការដាក់លុយវិញគឺ25ដុល្លារហើយមួយទៀតគឺនេះកន្លែងនេះខែដែលសារតែខ្ញុំអត់ត្រូវអត់សូវចេះអានប្រមាណទេគឺគ្នាអាចមើលបានមិនសូវចេះអានអូខេដោយសារតែវាមានភាពរយៈនិញខ្ញុំសូមបិទវាចេញហើយសម្រាប់អ្នកដែលមកថ្មីគឺអ្នកគ្នាអាចចុចមើលកន្លែងនេះពាក្យថាវាត្រដែលខ្ញុំបានបង្ហាញមិញហ្នឹងចុចចូលកន្លែងវាមកបន្ទាប់មកវានឹងបង្ហាញកន្លែងមួយទៀតដើម្បីអ្នកគ្នា confirm email PayPal របស់អ្នកគ្នាដោយសារតែខ្ញុំបាន confirm payment របស់ខ្ញុំមកគឺវាចេញជាទម្រង់នេះអូខេសម្រាប់អ្នកមកថ្មីគឺអ្នកគ្នាត្រូវការ confirm payment របស់អ្នកគ្នាមកគឺត្រូវការដាក់ Gmail របស់អ្នកគ្នាមក Gmail PayPal របស់អ្នកគ្នាមកអូខេគឺកន្លែងណាគឺមានតែប៉ុណ្្នឹងឯងគឺអ្នកគ្នាគ្រាន់តែយក link របស់អ្នកគ្នាយកតំណែងនៅមិត្តភ័ក្តិគឺយក link មួយនេះគឺប៉ុណ្្នឹងឯងហើយដើម្បីនឹងមើលវាបានគឺអ្នកគ្នាអាចមើលមកហើយគឺវាឲ្យអ្នកគ្នាចាញ់ក្រក់ចាញ់ឆ្នារបស់គេគឺចំនួនប្រមាណទេអាឡែងកាលហ្នឹងប្រហែលជា3គឺ4ទេគឺអ្នកគ្នាអាចចូលមើលបាននេះកន្លែងនេះនេះដល់ពេលដែលមានអ្នកដកលុយនៅកន្លែងហ្នឹងគឺមានអ្នកដកលុយគឺមានអ្នកដកលុយរហូតដល់50ដុល្លារ55ដុល្លារគឺគេដកលុយបាន 100% គឺអ្នកគ្នាអាចមើលបាននេះគឺដកលុយបាន 100% 40 40 50 70 60 40អូខេគឺនៅពេលដែលគ្នាមានលុយគ្រប់គឺអ្នកគ្នាអាចដកលុយបានអូខេហើយសម្រាប់នៅវីដេអូក្រោយនៅពេលដែលខ្ញុំមានលុយគ្រប់ខ្ញុំនឹងធ្វើការបង្ហាញអំពីការដកលុយជាមួយ web ពីកម្មវិធីនឹងម្ដងទៀតហើយសម្រាប់វីដេអូហ្នឹងគឺមានតែម្ដងឯងគឺអ្នកគ្នា complete ជួយចុច like និង subscribe ដល់ channel របស់ខ្ញុំនេះមួយផង